Bắt đầu đây là tao này xong xóa cùng một kênh trên YouTube J'aime le partage. Chúng tôi tao này đã tham gia nè, tập tại một số sân video của bọc nhóm xuân chụp điệp chun tha trên YouTube J'aime le partage. Mình có bấm nón chạy rung lại chúng ta đang pizza barang tên là tao này.ហើយយើងតែងតែធ្វើជាវីដេអូជាមេរៀនតាក់ទងទៅនឹងវេយ្យាករណ៍ពាក្យនិងជាសំណួរវោហារស័ព្ទផ្សេងៗដូច្នេះសូមអ្នកទាំងអស់គ្នាជួយចុច like subscribe និងចែករំលែកឲ្យបានច្រើនណាខាងនេះគឺខ្ញុំមានពាក្យ3គូទៀតហើយដែលជាពាក្យផ្ទុយគ្នាណាអញ្ចឹងសូមអ្នកទាំងអស់គ្នាពិនិត្យមួយខ្ញុំពាក្យទី1គឺខ្ញុំមានពាក្យថា poly ampoli poly ampoli ណាសូមឧទាហរណ៍ sois poli s'il te plaît regarde-moi et réponds quand je te parle. Madame Tiet, sois poli, s'il te plaît. Regarde-moi et réponds quand je te parle. Mais ta sois poli, mais ta sao mai cái ta tao nè, poli mais ta cua xóm á, sao mai cua xóm tay phòng á, sao mai cua xóm phòng, s'il te plaît đó, sao mai ta cua xóm mơ một nhóm đó mơ một nhóm regarde moi mình ta mơ một nhóm répond quand je te parle là chlau phong pe được nhưng mà gì từ cắn để ai cái mình này chẳng chắc là poli mình ta group ở trong này group phong cua xóm phong nó ở trên group ở trên cua xóm phong am poli cứ mình ta tôi bị poli ok il ne me regarde pas quand je lui parle il est impoli il ne me regarde pas quand je lui parle il est impoli មានថាគាត់ហ្នឹងមិនមើលខ្ញុំទេនៅពេលដែលខ្ញុំនិយាយទៅកាន់គាត់ណាគាត់គឺជាមនុស្សដែលគ្មានសុជីវធម៌អត់គួរសមឯសោះអូខេមានអីអញ្ចឹងចំណែកពាក្យទី2គឺខ្ញុំមានពាក្យថា prudent ឬក៏ prudent imprudent ឬក៏ imprudent តោះនេះយើងបន្ថែមថា i អំពីមុខទេណាSomme il est prudent, il ne fait pas de ski la piste. Il est prudent, il ne fait pas de ski la piste. Pardon, en piste. Il est prudent មានថាគាត់ហ្នឹងគឺជាមនុស្សដែលប្រុងប្រយ័ត្នណាតោះនេះជាមនុស្សដែលប្រុងប្រយ័ត្នខ្លាំង Il ne fait pas de ski en piste. គាត់មិនដែលជិះ ski ខុសពីកន្លែងលេង ski ទេណាខុសពីផ្លូវ ski ពីព្រោះផ្លូវ ski គឺវារលោងក្រៅពីផ្លូវ ski នេះវាអាចមានគ្រោះថ្នាក់អញ្ចឹងគាត់គឺជាមនុស្សប្រុងប្រយ័ត្នណាមានន័យបែបហ្នឹង imprudent ឬក៏ imprudent គឺវាផ្ទុយពី prudent Somme en montagne il est imprudent il fait du ski en piste ម្ដងទៀត en montagne il est imprudent il fait du ski en piste នៅលើភ្នំហ្នឹងគឺគាត់ហ្នឹងអត់ប្រុងប្រយ័ត្នតទៅសោះគាត់ជិះ ski ហ្នឹងខុសផ្លូវមែនទេជិះ ski ទៅកន្លែងផ្សេងទៀតកន្លែងដែលគេហាមកុំឲ្យលេងទៅគាត់ជិះណាអូខេមានន័យចឹងអញ្ចឹង prudent imprudent ណាប្រយ័ត្នមិនប្រយ័ត្នមានន័យបែបហ្នឹងពាក្យចុងក្រោយគឺខ្ញុំមានពាក្យថា tolérant intolérant អូខេ tolérant tolérante intolérant intolérante ok somme les gens tolérants acceptent que les autres ne pensent pas comme eux. Les gens tolérants acceptent que les autres ne pensent pas comme eux. គេថាមនុស្សដែល tolerant មនុស្សដែលចិត្តទូលាយមនុស្សដែលបើកចំហអូខេចិត្តទូលាយគឺជាមនុស្សដែលទទួលយកគំនិតអ្នកផ្សេងទៀតដែលគេគិតខុសពីគាត់ណាបងប្អូនសូមមើលLes gens tolérants acceptent que les autres ne pensent pas comme eux មានថាមនុស្សដែល tolerant ហ្នឹងគឺជាមនុស្សដែលបើកទូលាយទោះបីជាអ្នកដទៃគិតខុសពីគាត់ឬក៏គាត់មិនយល់ស្របជាមួយគំនិតគេក៏គាត់មិនជំទាស់ដែរណាគាត់ស្របទៅតាមគេណាគាត់មិនទាន់ឆ្កាដៃឆ្កាជើងប្រឆាំងទេអូខេគាត់យកមកសិនគិតសិនណាអូខេហើយដល់ពេល intolérant ឬក៏ intolérant ទៅមានថាផ្ទុយពី tolérant សូមមើល les gens intolérants n'ont pas beaucoup d'amis គេថាមនុស្សដែលមិនបើកចិត្តឲ្យទូលាយអូខេមិនទទួលគំនិតអ្នកដទៃហ្នឹងគឺគ្មានមិត្តភក្តិច្រើនទេអូខេ
ពីព្រោះគាត់ចិត្តចង្អៀតចង្អល់ណាបងប្អូននេះអូខេចិត្តចង្អៀតចង្អល់គឺលំបាកបន្តិចណាពិបាកចោះសម្រងជាមួយនឹងអ្នកដទៃមានន័យបែបហ្នឹងណាបាទអញ្ចឹងវីដេអូថ្ងៃនេះគឺយើងខ្លីទេយើងសិក្សាទៅលើពាក្យផ្ទុយគ្នាប៉ុណ្ណឹងណាហើយសង្ឃឹមថាអ្នកទាំងអស់គ្នាយល់បានច្រើនហើយយើងជួបគ្នាវីដេអូក្រោយៗទៀតអរគុណ